record មកអញ្ចឹងយើងឥឡូវនេះយើងរៀនពីរបៀបតម្លើងកម្មវិធី neuro កម្មវិធី neuro កម្មវិធី ultra iso power iso កម្មវិធីនឹងគឺសិតតែផ្ដល់អត្ថប្រយោជន៍ដល់យើងត្រង់ថាយើងអាចបឺនឌីសហើយយើងបឺនឌីសវាមានបឺនជា data បឺនជា music បឺនជា video ណាវាមានតែណាបឺនជា image អញ្ចឹងការបឺននេះបឺន image នេះមិនសំដៅលើ photo ទេ photo ជាប្រភេទ image ដែរប៉ុន្តែ photo ជាលក្ខណៈរូបភាពតែ image file ផ្សេង image file គឺវាបង្កើតចេញពី file ISO ចេញ file ចេញពីកម្មវិធីដែលយើងបើទៅដាក់ទុកមកកញ្ចប់ហ្នឹងគេហៅ file image ណាមាន extension វាច្រើនណានៅលើនេះយើងមានកម្មវិធី ultra ISO ហើយនេះយក ultra ISO អញ្ចឹងយើងមកស្ដាប់មកដើម្បីធ្វើការឆែកឬក៏ផ្ដោះបដូរនៅតម្លៃរបស់កម្មវិធីយើងយកនេះ line config នេះនៅកន្លែងត្រង់ពាក្យថា virtual drive នេះគេបង្កើត drive ចង់បាន drive ប៉ុន្មានត្រូវការបញ្ជូនចេញទៅហើយនេះ integrated នេះគឺជាប្រភេទ file ដែល program នេះវាអាចអានបានមាន ISO មាន ISZ ចឹងជាឈ្មោះរបស់វានេះរហូតដល់មាន fileណែ CCD ណែមាន file VCD DVD ណែដែលឃើញ file DVD នេះ file ជា image ប៉ុន្តែ DVD អញ្ចឹងណែវាអាចអានបានទាំងអស់អាចដូចចរាដូចអីដែរនេះយើងឆែកអស់មកអញ្ចឹង Power ISO អានេះវាអាចបឺនជា data ហើយនឹងបឺនជា audio CD នឹងកន្លែងបឺននេះយើងអាចចូលកន្លែង tune តាក់ទងទៅនឹងបឺនណា make cd និង dvd image ណាហើយ convert នឹងម្លែងបឺន cd dvd image តែមកគេអាចបឺនជាប្រភេទ audio cd បានណាតើណាលោកលេងហើយបង្កើត make multi boot cd បានទៀតណាបង្កើតនឹងបានទៀតណានៅក្នុងហ្នឹងយើងស្លេះនេះហ្នឹងនេះយើងនិយាយពី neuro ជាប្រភេទកម្មវិធីដូចគ្នាអាចថតចម្លងពីទិន្នន័យពីក្នុងកុំព្យូទ័រចូលទៅក្នុង disk ហើយនឹងប៉ណ្ណឹងឯងតាក់ទង neuro គឺប៉ណ្ណឹងឯងថតចម្លងតែថតចម្លងនោះតែនេះមិនមែន copy ទេ copy ក៏ថតចម្លងដែរពាក្យលក្ខណៈ storage ផ្សេងៗដូចជា memory flash memory ដូចជា hard disk អញ្ចឹងអានេះយើងបើនចូលយើងមិនបើនចូលទេការ copy ចូលបានតែពេលចូលទៅកាន់ optical ប្រភេទ optical ពេល optic ដូចជា DVD ឬ CD ហ្នឹងគឺតែយើងមាន optical drive គឺ DVD និង DVD room DVD drive CD drive DVD drive ណាអញ្ចឹងយើងប្រើ neuro ក៏បានណាយើងប្រើ asampu ក៏បានអញ្ចឹងប្រើកម្មវិធីណាក៏បានអត់តែតកតនឹងកម្មវិធីបើនឌីសណាអញ្ចឹងយើងបញ្ជូនវាទៅកាន់ try ISO របស់យើងមកណាហ្នឹងមាន neuro 7 neuro 6 neuro 8ទីឥឡូវយើងយក neuro 7មកវា support ជាមួយ7 neuro 6អត់សូវ support ទេណាអញ្ចឹងយើង neuro ចាប់ពី neuro 7ឡើងមកវាមានលក្ខណៈប្រើប្រាស់វាបានល្អតាំងពីចាក់ music ចាក់អីបានមក complete ទាំងអស់អញ្ចឹងយើងរ៉ានអា admin មកពេលដែលឡើងនៅ7យកល្អប្រើ program គឺរ៉ានអា admin បានវាជាលក្ខណៈពិសេសបានល្អព្រោះកម្មវិធីខ្លះដូចជា Photoshop Photoshop CS3 នឹងអាប្រភេទ portable អានឹងបើសិនតែយើងអត់រ៉ានអា admin គឺអត់ដើរទេតែឡើងហើយគឺរ៉ានអត់ដើរតែម្ដងអញ្ចឹង program Vegas គឺរ៉ានហើយឡើងហើយគឺរ៉ានអត់ដើរទេដោះគីដោះក្រេះមិនត្រូវទេថ្ងៃវាងាយយកវាព្រឹកអញ្ចឹងអាចតែបែញើហូរញើដែរតាក់ទងនឹងអា program ហ្នឹងអ
ចឹងយើងក៏ពីខីវាមក7នេះកាហៅខី serial key ឬ product key serial number អញ្ចឹងវាចាប់ដើមពលាអញ្ចឹងចាប់ដើមរ៉ាន់មកបានប៉ុណ្ណេះហើយ key នេះគេបាន select copy មកណាអញ្ចឹងចុច next take client asset ចុច next ទៅមកកន្លែងនេះយើងបាច់ដាក់ក៏បានដាក់ក៏បានហើយកន្លែង key នេះគឺ key ដែលវាឲ្យមិនមែន key ត្រូវទេណា key គេហៅ demo key ហ្នឹងបានន័យថាអាចតឡើងមកបានប្រដាប់ពេលប្រើចាប់ដើមបើគឺទា key license មកវាអញ្ចឹងយើងយក key license ហ្នឹងដាក់មកស្ដាំមកមកស្ដាំអត់ចេញយើងចុច control សល់ v ចឹង control សល់ v ស្មើនឹង path ហើយចុច next ទៀតមកចំពោះcustom ហើយនឹង type call custom type call គឺអ្វីដែលមានទាំងអស់ program វាមានទាំងអស់គឺយើងយកទាំងអស់ដល់ custom យើងចុចនេះមកយើងដោះនៅជម្រើសនេះយើងអាចដាក់ភាសាចូលភាសាដាច់មួយទៀតនេះយើងអាចកែប្រែនិយាយទៅអាចកែប្រែឥឡូវនៅ row នេះយើងចង់បាន row burning roomហើយអា home នេះក៏យើងអត់ចង់បានទេនៅ home มันតាក់ទងទៅនឹង internet អញ្ចឹងយក not will not be available នេះអញ្ចឹងយើងអត់យកទេអញ្ចឹងបើសិនតែយើងយក type call គឺបានន័យថាមុខងារទាំងបានមកទាំងអស់នឹងគឺទៅ automatic ណានៅ cover design យកអត់អានឹងតាក់ទងធ្វើក្របនេះក្របត្រាប់បិទលើដូចនេះយកណា so quick timeពីថាមានតកតងនឹងកម្មវិធីចាក់ណា record ណា record សម្រាប់ថតណាមុខងារសម្រាប់ថត wave edit ណា son tick sec son tick អូ son strike ណាហើយកន្លែងនេះតកតងទៅនឹងview image នឹងយកអត់អាធូលផ្សេងផ្សេងដូចជា narrow home នេះគឺយើងមិនបាច់ចូលទេហើយ narrow version នេះស្អីខ្លះយើងបើមើលមកហេបតាក់ទងនឹងជំនួយការរបស់វាចឹងយើងមិនបាច់យើងមិនបាច់បើទេហើយ narrow backup narrow media home ចឹងសំខាន់តើក្នុងនេះយើងចង់តឡើងមុខងារ narrow ចង់បានស្អីខ្លះទៅនេះចង់បានអីខ្លះបើសិនតែយើងចង់បានមុខងាររបស់វាមកប្រើប្រាស់ច្រើនយើងយកថាពីខលតែបើយើងមិនចង់បានទេយកតែខ្លះមកយើងថេកដកដូចមិនមិញណាដូចនេះផ្លេនេះចុចមកវាមានមិនដំណើរការនិងដំណើរការបើចុចចេះគឺដំណើរការហើយចុចយកកន្លែងខាងក្រោមនេះ this feature will not be available បានន័យថាកាលណាយើងថេកលើមុខងារនេះគឺវាមិនដំណើរការនៅមុខងារដែលយើងបានជ្រើសទេចុច next មកចុច install